បាទជំរាបសួរបាទវិលមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហោចិតបាទថ្ងៃនេះChannel ខ្ញុំក៏សូមលើកយកព័ត៌មានតារាមួយដួងបាទគឺនីម៉ូលីកាបាទហើយព័ត៌មាននោះគឺទីបំផុតនីម៉ូលីកាសម្រាលបានកូនស្រីដ៏គួរឲ្យស្រឡាញ់ហើយបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាតោះយើងទៅទស្សនាទាំងអស់គ្នាបាននីម៉ូលីកាតែងតែទន្ទឹងរង់ចាំមើលមុខកូនស្រីរបស់ខ្លួនយ៉ាងអន្ទះសាទីបំផុតនាងសម្រាលបានកូនស្រីដ៏គួរឲ្យស្រឡាញ់និងប្រកបដោយសុវត្ថិភាពកាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017ក្រុមគ្រួសាររបស់នាងពិតជារីករាយជាមួយនឹងកំណើតកូនទី2នេះខ្លាំងណាស់បាទនេះរូបគាត់បាទនាងទី8បាទកូនស្រីនិងស្វាមីនីម៉ូលីកាបានដាក់ឈ្មោះកូនស្រីរបស់ខ្លួនថាណាតាលីសុផាគីមដែលបានកើតនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017វេលាម៉ោង 1:48 នាទីព្រឹកទោះបីជាស្ថិតក្នុងមន្ទីរពេទ្យតែនីម៉ូលីកានៅតែមានបង្ហាញនៅស្នាមញញឹមយ៉ាងស្រស់ស្អាតនិងពោពេញទៅដោយភាពរឹងមាំមិត្តភ័ក្តិក្នុងនិងក្រៅប្រទេសជាច្រើនបានផ្ញើសារជូនពរនាងពីចម្ងាយបាទនេះគឺរូបគាត់បាទគាត់នៅតែបញ្ចេញស្នាមញញឹមដ៏ស្រស់ស្អាតបាទនេះកូនស្រីគាត់នីម៉ូលីកាពិតជារំភើបចិត្តខ្លាំងណាស់ជាមួយកំណើតកូនទី2របស់ខ្លួននាងតែងតែទន្ទឹងរង់ចាំមើលមុខកូនស្រីយ៉ាងអន្ទះសាទីបំផុតមិនតែប៉ុណ្ណោះស្វាមីនាងកាន់តែសប្បាយចិត្តនិងស្រឡាញ់ថ្នាក់ថ្នមនាងលើសដើមរហូតធ្វើឲ្យមិត្តភ័ក្តិនៅក្បែរក្បែរលន់មាត់សរសើរពីសំណាងរបស់នីម៉ូលីកាគ្រប់គ្រប់គ្នាតោះទស្សនារូបភាពខ្លះៗរបស់នីម៉ូលីកានិងកូនស្រីរបស់នាងទាំងអស់គ្នាបាទមកយើងទៅមើលអស់គ្នារូបភាពបាទកម្រងរូបភាពហ្នឹងតើយ៉ាងណាខ្លះហ្នឹងបាទនេះឪពុកនិងកូនបាទនេះជាស្វាមីនាងហើយនិងកូនស្រីនាងបាទនេះគឺម៉ូលីកាបាទកូនច្បងហើយនិងកូនស្រីទី2បាទនេះគាត់បាទនេះម៉ាក់យាយនិងចៅចៅបាទនេះគាត់នេះបាទនេះកាពីគាត់ទៅងុនបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អពាក់ព័ន្ធនឹងព័ត៌មានអារានិងព័ត៌មានហូចិតបាទហើយពេលនេះសូមបាទសូមអរគុណសូមជម្រាបលា